បាទអនុញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តអំពូមីងមកដល់មួយគ្រឿងទៀតហើយពុកម៉ែបងប្អូនណាបាទប្រភេទ Nissan ឆ្នាំ05បាទលេខកបតាសង្គ្រាហើយប៉ង2អំពូមីងណាបាទប៉ង2កបតាដែលមានផ្លាកលេខ AA ឡានធានាឲ្យប្រវត្តិអំពូមីងណាបាទជាមួយនឹងឯកសារគ្រប់ឡានអត់កាត់តទេហើយក៏អត់មានស្ងោបដូរពណ៌ដែរបាទធានាជូនឡានមុននឹងយកមកឡើងទីផ្សារជូនអំពូមីងមួយគ្រឿងមួយគ្រឿងខ្ញុំបាទឆែកប្រវត្តិបាទគុលបញ្ជីរួចរាល់អញ្ចឹងមិនឲ្យប៉ះពាល់រឿងអឺពាក់ព័ន្ធនឹងឯកសារទេអំពូមីងឆ្នាំ05បាទផ្លាកលេខភ្នំពេញអញ្ចឹងអំពូមីងចង់បានអំពូមីងចំណាយពេលដ៏មានតម្លៃជាមួយនឹងខ្ញុំបាទតាំងពីដើមដល់ចប់ទាំងអស់គ្នាមកអំពូមីងណាបាទការលេងតុបតែងដូចដែលអំពូមីងឃើញអញ្ចឹងផ្លាកលេខយើងជន់ខ្ជក់កោតហើយជាមួយនឹងអឺគុជបាទហើយជាមួយនឹងសាច់ដែកទឹកថ្នាំគឺនៅស្អាតល្អណាស់អំពូមីងបាទអត់មានបុកមានអីទេហើយការតុបតែងជាមួយនឹងតែមស្តុបញយនៅមកស្អាតពុកម៉ែបងប្អូនណាបាទបាទអ៊ីណុកកាងបាទហើយបំវែអារម្មណ៍ពុកម៉ែបងប្អូនតិចបាទ Nissan ខាងខ្ញុំមានច្រើនបាទនេះធនរាមបានកន្លះធុងវែងបាទ Nissan មានច្រើនបាទ Nissan មានច្រើនគ្រឿងអង្គមីងចង់បានឡើងមកមើលបាទមានច្រើនជំរើសបាទបាទការលេងតុបតែងជាមួយនឹងកង់ថ្មីថ្មីអង្គមីងបាទកង់ថ្មីបាទយ៉ាន់ស្អាត បាទសាក់ស៊ីគឺនៅមួយភ្លឹងអញ្ចឹងអង្គមីងណាបាទបាទសាក់ស៊ីនៅស្អាតល្អណាស់អង្គមីងបាទធានាឲ្យពាក់ព័ន្ធនឹងផ្នែកខាងក្រៅមួយជុំនេះដូចដែលអង្គមីងបានឃើញដូចដែលខ្ញុំបាទបានបង្ហាញអញ្ចឹងពុកម៉ែបងប្អូនបាទនៅស្មើសាច់ដែកស្ងួតបាទសាច់ដែកស្ងួតស្មើទឹកថ្នាំភ្លឺលងកັບតាឲ្យអង្គមីង7កាង7អីលេងឲ្យអស់ហើយបាទពាក់ព័ន្ធឯកសារមកគ្រប់ពុកម៉ែបងប្អូនបាទគ្រប់គ្រាន់បាទសាច់រវល់អីនៅស្អាតណាស់បាទ ដវលបើកបាទអំពូមីងណាបាទដំបូលបើកបាទចឹងខ្ញុំបាទនឹងបង្ហាញជូនអំពូមីងបាទពីផ្នែកប្លុកម៉ាស៊ីនមួយមុនបាទប្រិយមិត្តពុកម៉ែបងប្អូនជាមួយនឹងផ្នែកប្លុកម៉ាស៊ីនធ្នឹមមុខបាទអត់ទាន់មានបុកប៉ះបុកច្រេះបាទនៅភ្លឹងអំពូមីងឃើញហ្នឹងបាទបាទនៅស្អាតជ័រអែជ័រអីហ្នឹងយើងបោកពូកប៉ូលាលាម៉ាស៊ីនហើយយើងម៉ាស្សាប្រេងចំជ័រទៅឡើងភ្លឺរលោងតែម្ដង ABA ជាន់សឹបសឹបបាទជាមួយនឹងម៉ាស៊ីនស្ទុះប្រអប់លេខក៏រត់ស្រួលអំពូមីងបាទយរួមម៉ាស៊ីនស្ទុះណាបាទបាទសាច់ដែកក្លុកលៀតគឺនៅមកស្អាតអមមិញណាបាទបាទបាទសាច់ដបូលឯនៅក្រាមប៉ុងស៊ីនឯនៅទាំងអស់បាទអញ្ចឹងខ្ញុំបាទបង្ហាញអំមិញពីផ្នែកខាងក្នុងមកទៀតពាក់ព័ន្ធនឹងផ្នែកខាងក្នុងនេះជាងទ្វារខាងតកង់បាទជាជាងទ្វារមួយដ៏វឹកវើនបាទសាបិទសាបើកប៉ុន្តែនៅស្អាតអំមិញនេះឃើញអញ្ចឹងចឹងបាទនៅដើមចាស់គេប្រើថែណាបាទសាច់ដែកស៊ីនអំមិញណាបាទបាទនៅបជ្រុយនៅភ្លីបាទក្លុកលៀតនៅសនំ អត់ទាន់មានប៉ះពីឬមួយក៏ពុកច្រេះសុំកសួយនៅមកស្អាតអង្គមិញដូចឃើញហ្នឹងបាទតែមវានៅទាំងអស់អង្គមិញបាទតែមនៅទាំងអស់ហើយពូកៅអីបាទប្រភេទកម្មញ៉ៃស៊ីនបាទតាប់ឡូលេងកម្រាលតាប់ឡូហើយមញ៉ែថាច់បាទដៃចង្កូតអីនៅមកភ្លឹងអង្គមិញបាទនៅមកស្អាតបាទសាំងគេហើយអង្គមិញហើយបាទជាមួយនឹងផ្នែកខាងក្រៅដូចគ្នាផ្នែកខាងក្រោយជាងទ្វារអត់ទាន់បាក់បែកទេអង្គមិញបាទគួបផ្សំនឹងសាច់ដៃទ្វារក៏អត់ទាន់មានប៉ះ បាទឬមួយក៏ពុកច្រេះបាទក្លុកលៀតតាគៀកបាទនៅភ្លឹងភ្លីភ្លឹងអមវិញបាទភ្លីស្អាតបាទជាមួយនឹងពូកៅអីខាងក្រៅដូចគ្នាអមវិញណាបាទបាទការក្រឡេកមើលពីក្រៅទៅមុខសពគ្រប់ជ្រុងជ្រោយគឺនៅស្អាតបាទប្រព័ន្ធវ៉ូលីមកុងតាក់អត់ទាន់មានបាក់បែកទេបងប្អូនបាទបាទដវលបើកនៅដំណើរការមកអែមអមវិញបាទពាក់ព័ន្ធនឹងកង់គឺនៅថ្មីថ្មីនៅប្រើបាន4គ្រាប់អមវិញណាបាទបាទក្លុកលៀត បាទគឺនៅស្អាតភ្លឹងដូចអង្គមីងឃើញបាទពាក់ព័ន្ធនឹងផ្នែកខាងក្រោយនេះអង្គមីងបាទពាក់ព័ន្ធនឹងផ្លាកលេខគឺមាន QR code មុខក្រោយហើយធានាឲ្យសំណុំស៊ីនបាទភ្លឹងអង្គមីងឃើញហ្នឹងបាទលំអិតព័ត៌មានពុកម៉ែបងប្អូនអាច chat ចូល page បានបាទ chat ចូល Telegram ក៏បានដែរលេខខ្ញុំ3ខ្សែហ្នឹងហើយមានអឺរូបបាទដាក់រូបឲ្យពុកម៉ែបងប្អូនបានបាទនៅស្អាតណាស់មិញបាទភ្លឹងបាទ ចង់បានមានចំណាប់អារម្មណ៍មកមើលធានាថាมันខកជើងរឿងសាច់ដែកបុកក្លាប់កាត់តស្ងោបដូរពណ៌បាទឬមួយក៏ម៉ាស៊ីនស្ទើប្រអប់លេខស្ទើអីអត់ទេបាទឡានមួយគ្រឿងនេះគឺនៅស្អាតសំណុំអែមបាទម៉ាស៊ីនប្រអប់លេខឯនៅស្ទុះល្អបាទហើយតាបឡូគេបាទនៅមកភ្លឹងអមមិញណាបាទបាទរាប់ដាក់អីវ៉ាន់នេះនៅដំណើរការល្អបាទឡានមួយទឹកឡានដឹកបាទនៅប៉ុណ្ណេះសំណុំអមមិញដូចឃើញហ្នឹងបាទនៅតែមនៅភ្លីទាំងអស់ ចឹងខ្ញុំបាទមានតែប៉ុណ្ណឹងទេដែលបង្ហាញជូនពុកម៉ែអង្គមីងពុកម៉ែអង្គមីងបាទចង់បានមកមើលដល់ទីតាំងបានហើយឡានមានច្រើនគ្រឿងគ្រប់នឹងជម្រាបលាពុកម៉ែបងប្រុសបងស្រី។